Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃប្រហោះទី11ខែមករាឆ្នាំ2018នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA.សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសមេតសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅរាត្រីនេះប្រធានាធិបតីត្រឹមនិយាយប្រាប់ប្រធានាធិបតីកូរ៉េខាងត្បូងមូនថាមានការបើកចំហទៅកាន់កិច្ចចរចាជាមួយប្រទេសកូរ៉េខាងជើងនៅពេលវេលាសមស្របត្រឹមនិយាយថាស្ម័គ្រក្តីពិសេសមិនទំនងជានឹងសម្ភារគាត់ទេប្រទេសកម្ពុជានិងប្រទេសចិនចុះហត្ថលេខាលើកិច្ចព្រមព្រៀងជំនួយនិងវិនិយោគសរុបចំនួន19នៅថ្ងៃប្រហោះនេះនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីចិនបានអះអាងថាខ្លួនមានទំនួលខុសត្រូវបន្ថែមលើទន្លេមេគង្គមិនមែននិយាយតែមាត់នោះទេនឹងសេចក្តីរាយការណ៍មួយទៀតអំពីនាយករដ្ឋមន្ត្រីចិនបញ្ចប់ទស្សនកិច្ចនៅកម្ពុជាជាមួយនឹងជំនួយនិងវិនិយោគសន្ធឹកសន្ធាប់បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកព្រៀបកុលនាយកប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជាមកពិភាក្សាប្រធានបទអំពីការបង្កក់និងការរឹបអូសទ្រព្យសម្បត្តិមន្ត្រីពុករលួយបើលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ012-515194ឬលោកអ្នកអាចសរសេរជាសំណួរទៅកាន់យើងខ្ញុំនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាស័យដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនឹងបានស្ដាប់សេចក្តីរីកានឹងកម្មវិធី Hello VOA នេះក្រៅព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតចាសសូមអញ្ជើញលោកសមេតអរគុណប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាគាត់បើកចំហដល់កិច្ចចរចាជាមួយប្រទេសកូរ៉េខាងជើងនៅពេលវេលាសមស្របនៅក្នុងការសន្ទនាគ្នាមួយតាមទូរស័ព្ទជាមួយប្រធានាធិបតីកូរ៉េខាងត្បូង Moon Jae-in កាលពីថ្ងៃពុធម្សិលមិញប្រធានាធិបតី Trump បានសម្ដែងភាពបើកចំហរបស់គាត់ដល់ការធ្វើកិច្ចចរចារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងជើងនៅពេលវេលាសមស្របនិងនៅក្នុងកាលៈទេសៈត្រឹមត្រូវនេះបើតាមអត្ថបទនៃការសន្ទនាគ្នាតាមទូរស័ព្ទនោះដែលសេតវិមានបានចេញផ្សាយសេចក្តីថ្លែងការណ៍នេះចែងថាមានដឹកនាំទាំងពីរអ្នកនេះបានគូសបញ្ជាក់អំពីសារៈសំខាន់នៃការបន្តដាក់គំនាបសង្កត់ជាអតិបរមាប្រឆាំងនឹងប្រទេសកូរ៉េខាងជើងការយល័យរបស់លោកប្រធានាធិបតីមុនបានរៀបការមុនគេអំពីការសន្ទនាគ្នានេះដែលបានធ្វើឡើងមួយថ្ងៃក្រោយពីប្រទេសកូរ៉េខាងជើងនិងប្រទេសកូរ៉េខាងត្បូងបានធ្វើការចរចាគ្នាលើកទី1ក្នុងរយៈពេលជាង2ឆ្នាំមកនេះឯកសារកូរ៉េខាងត្បូងស្ដីពីការនិយាយគ្នាតាមទូរស័ព្ទរវាងប្រធានាធិបតីទាំងពីរនេះចែងថាត្រឹមបានយល់ស្របថានឹងគ្មានសកម្មភាពយោធាទេនៅពេលកំពុងមានកិច្ចចរចាគ្នាណាមួយប្រធានាធិបតីត្រឹមនិងប្រធានាធិបតីមូនបានធ្វើសន្និសីទកាសែតកាលពីថ្ងៃពុធអំពីលទ្ធភាពនៃការមានឧបទ្វីបកូរ៉េដែលមានស្ថិរភាពច្រើនជាងមុនដែលនៅទីនោះភាពតានតឹងបានកើនឡើងដល់កម្រិតខ្ពស់ជាច្រើនខែមកហើយនោះអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាវាហាក់ដូចជាមិនទំនងថាគាត់ត្រូវការជួបជាមួយលោកស្ម័គ្រក្តីពិសេស Robert Mueller អំពីការស៊ើបអង្កេតរបស់លោក Mueller ស្ដីពីការចោទប្រកាន់ថាក្រុមអ្នកឃោសនាបោះឆ្នោតឲ្យ Trump មានចំណងទាក់ទងជាមួយប្រទេសរុស្ស៊ីប្រធានាធិបតី Trumpបានធ្វើអត្ថាធិប្បាយដូចនេះកាលពីថ្ងៃពុធនៅក្នុងសន្និសីទកាសែតមួយនៅក្រៅជំនួបមួយជាមួយនាយករដ្ឋមន្ត្រីនៃប្រទេសណូវែលសអាកណាហ្សលបឺកប្រធានាធិបតីអាមេរិកនោះបាននិយាយថាអាមេរិកសំទោសប្រធានាធិបតីអាមេរិកនោះបាននិយាយជាថ្មីទៀតអំពីសេចក្តីថ្លែងការណ៍របស់គាត់ដែលថាគ្មានការខុបខិតជាមួយប្រទេសរុស្ស៊ីទេដោយគាត់និយាយបន្ថែមថាវាហាក់ដូចជាមិនទំនងជានឹងមានសេចក្តីសម្ភារមួយទេត្រឹមបាននិយាយថាមានការខុបខិតគ្នាក៏ប៉ុន្តែវាប្រកាសជាការខុបខិតគ្នារវាងពួកប្រជាធិបតេយ្យនិងពួករុស្ស៊ីគាត់ថ្លែងបន្ថែមថា
តាមលោកគាត់បានថ្លែងបន្ថែមថាការតាមធ្វើទុកបុកម្នេញនៅមានតទៅទៀតគេរាយការណ៍ថាលោកម៉ាឡេបានបញ្ជាក់ប្រាប់ពួកមេធាវីរបស់ត្រឹមថាក្រុមលោកចង់សម្ភាសប្រធានអ្នកស្រីត្រឹមជាផ្នែកមួយនៃការស៊ើបអង្កេតនេះត្រឹមបានហៅការស៊ើបអង្កេតនេះថាជាការបញ្ឆោតមួយរបស់ពួកប្រជាធិបតេយ្យប្រទេសកម្ពុជានិងប្រទេសចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងកញ្ចប់ជំនួយនិងកញ្ចប់វិនិយោគសរុបចំនួន19នៅខែប្រហ័ននេះក្នុងពិធីចុះហត្ថលេខាពង្រឹងទំនាក់ទំនងរបស់ប្រទេសទាំងពីរនៅពេលប្រទេសកម្ពុជាងាកចេញឆ្ងាយពីប្រទេសលោកខាងលិចដែលផ្ដល់ជំនួយចិនជាប្រទេសផ្ដល់ជំនួយច្រើនបំផុតដល់ប្រទេសកម្ពុជាហើយការគាំទ្ររបស់ចិនបានជួយពង្រឹងជំហរនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការប្រឈមនឹងការរិះគន់អំពីអ្វីដែលពួកអ្នករិះគន់និយាយថាជាការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតនៅឆ្នាំនេះនៅក្នុងប្រទេសកម្ពុជាកិច្ចព្រមព្រៀងទាំងនេះត្រូវបានចុះហត្ថលេខាក្រោយកិច្ចពិភាក្សារវាងលោកលីកែជៀងនាយករដ្ឋមន្ត្រីនៃប្រទេសចិននិងហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាកិច្ចព្រមព្រៀងនេះមានរួមមានកិច្ចព្រមព្រៀងរវាងសាជីវកម្មវិនិយោគបរទេសនៅកម្ពុជា Overseas Cambodia Investment Corporation និងធនាគារអភិវឌ្ឍន៍ចិន China Development Bank សម្រាប់ការផ្តល់ប្រាក់កម្ចីសម្រាប់ស្ថាបនាអាកាសយានដ្ឋានថ្មីនៅក្នុងខេត្តសៀមរាបនិងកិច្ចព្រមព្រៀងមួយទៀតដើម្បីធ្វើផ្លូវ Highway លបឿនលឿនពីទីក្រុងភ្នំពេញទៅកាន់ខេត្តព្រះសីហនុដែលជាមណ្ឌលវិនិយោគទុនរបស់ចិនក្រុមហ៊ុន Royal Group របស់ប្រទេសកម្ពុជានិងសាជីវកម្ម China Great Wall Industry Corporation បានព្រមព្រៀងចាប់ផ្ដើមសេវាទូរគមនាគមន៍ប្រើផ្កាយរណបជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាកិច្ចព្រមព្រៀងផ្សេងទៀតរួមមានកម្ចីសម្រាប់អគិសនីនិងការគ្រប់គ្រងខាងវិស័យកសិកម្មផងដែរលោកលីសិននិងលោកលីកេជៀងនិងហ៊ុនសែនក៏បានពិភាក្សាគ្នាដែរអំពីការជំរុញវិស័យទេសចរចិនមកប្រទេសកម្ពុជានឹងការនាំស្គាល់ទៅកាន់ប្រទេសចិនលោកលីកេជៀងបានប្រាប់ហ៊ុនសែនថាចិនមានគម្រោងជំនួយមួយទៀតមានទឹកប្រាក់ជាង$184 លាននេះបើតាមអៀងសុផល្លែតជំនួយការរបស់ហ៊ុនសែនក្រសួងការបរទេសនៃប្រទេសកម្ពុជានិយាយថាកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរនេះនឹងឡើងដល់ចំនួន$6,000 លាននៅឆ្នាំ2020ប្រទេសចិននិងប្រទេសកម្ពុជាបង្ហាញចំហររួមគ្នាជាថ្មីដោយទទូចដល់ភាគីនានាឲ្យបញ្ចប់ការតាក់តែងក្រុមប្រតិបត្តិនៅសមុទ្រចិនខាងត្បូងហៅកាត់ថា COC ឲ្យបានឆាប់ដើម្បីកសាងសមុទ្រខាងចិនខាងត្បូងឲ្យក្លាយទៅជាសមុទ្រសន្តិភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការនេះបតាមសេចក្តីប្រកាសរួមរវាងចិននិងកម្ពុជាក្រោយពេលដែលលោកលីកែជៀងនាយករដ្ឋមន្ត្រីចិនបានបំពេញទស្សនកិច្ច2ថ្ងៃនៅក្នុងប្រទេសកម្ពុជាហើយបញ្ចប់នៅខែប្រហ័ននេះសេចក្តីប្រកាសរួមគ្នារវាងនាយករដ្ឋមន្ត្រីចិននិងនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជានៅថ្ងៃនេះបានបញ្ជាក់ថាភាគីទាំងពីរសូមសម្ដែងការពេញចិត្តចំពោះស្ថិរភាពនិងការវិវត្តដ៏ប្រសើរនៃសភាពការនៅសមុទ្រចិនខាងត្បូងនិងសូមអំពាវនាវអភិគីពពន់បន្តការអនុវត្តឲ្យពេញលេញនិងមានប្រសិទ្ធភាពនៅសេចក្តីថ្លែងការណ៍ស្ដីពីការប្រតិបត្តិរបស់ភិគីនៅសមុទ្រចិនខាងត្បូង DOC ធ្វើឲ្យស៊ីជម្រៅកិច្ចសហប្រតិបត្តិការសមុទ្រជាក់ស្ដែងលើកកម្ពស់ការពិគ្រោះយោបល់ស្ដីពីក្រុមប្រតិបត្តិនៅសមុទ្រចិនខាងត្បូង COC និងសម្រាប់ COC ឲ្យបានឆាប់ដោយឈលលើមូលដ្ឋាន Consensus ទៅវិញទៅមកនិងកសាងសមុទ្រចិនខាងត្បូងឲ្យคลายទឹកជាសមុទ្រសន្តិភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរីការអំពីចិនបានអះអាងថាខ្លួនមានទំនួលខុសត្រូវបន្ថែមលើទន្លេមេគង្គមិនមែននិយាយតែមាត់នោះទេនឹងសេចក្តីរីការមួយទៀតអំពីនាយករដ្ឋមន្ត្រីចិនបញ្ចប់ទស្សនកិច្ចនៅកម្ពុជាជាមួយនឹងជំនួយនិងវិនិយោគដ៏សន្ធឹកសន្ធាប់បន្ទាប់ពីសេចក្តីរីការទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកព្រៀបកុល
នាយកប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជាមកពិភាក្សាប្រធានបទអំពីការបង្កក់និងការរឹបអូសទ្រព្យសម្បត្តិមន្ត្រីពុករលួយបាទលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ02 51 51 94ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាស័យដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កិច្ចប្រជុំកម្ពុជានៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងត្រូវបានបញ្ចប់កាលពីថ្ងៃពុធម្សិលមិញនេះដោយមានកម្ពុជាធ្វើជាម្ចាស់ផ្ទះកម្ពុជាដើរតួនាទីជាសហប្រធានជាមួយនឹងប្រទេសចិនដែលមានទន្លេឡានឆាងជាប្រភពទឹកតែមួយនៃទន្លេមេគង្គហើយហូរកាត់ប្រទេសចំនួន5គឺមីយ៉ាន់ម៉ាថៃឡាវកម្ពុជានិងវៀតណាមក្រោយកិច្ចប្រជុំត្រូវបានបញ្ចប់នាយករដ្ឋមន្ត្រីចិនបានថ្លែងថារដ្ឋាភិបាលប្រទេសចិនមានការទទួលខុសត្រូវបន្ថែមលើទន្លេមេគង្គមិនមែននិយាយតែមាត់នោះទេលោកអ៊ុនឈិងប៉ូនិងលោកសុនណារិននៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនាយករដ្ឋមន្ត្រីចិនលោកលីកឈាងបានថ្លែងនៅទីក្រុងភ្នំពេញក្រោយបិទបញ្ចប់កិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងលើកទី2ថាប្រទេសចិននឹងមានទំនួលខុសត្រូវបន្ថែមទៀតដើម្បីជួយឲ្យប្រទេសទាំង5នៃទន្លេមេគង្គទទួលបានផលប្រយោជន៍រួមដោយសមភាពមេដឹកនាំប្រទេសចិននិងប្រទេស5ទៀតរួមមានមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងវៀតណាមបានជួបជុំគ្នានៅរាជធានីភ្នំពេញដើម្បីចូលរួមកិច្ចប្រជុំកំពូលនេះកាលពីថ្ងៃពុធក្នុងសន្និសីទកាសែតមួយនៅវិមានសន្តិភាពនាយករដ្ឋមន្ត្រីចិនកុម្មុយនីសលោកលីកឺឈាងដែលជាប្រធានអចិន្ត្រៃយ៍នៃកិច្ចប្រជុំនេះបានថ្លែងនៅចំពោះមុខថ្នាក់ដឹកនាំប្រទេសនៃទន្លេមេគង្គថាប្រទេសចិនមានទន្លេឡានឆាងដែលជាប្រភពទឹកមកទន្លេមេគង្គដូច្នេះភាគីទាំងអស់ត្រូវមានកិច្ចសហប្រតិបត្តិការជាមួយគ្នាលោកបន្តថាប្រទេសចិនត្រូវការបរិយាកាសនឹងណូនិងមានស្ថិរភាពនៅក្នុងតំបន់នេះនាយករដ្ឋមន្ត្រីចិនបានថ្លែងដែលមានការបកប្រែជាភាសាខ្មែរថារវាងចិននិងបណ្ដាប្រទេសមេគង្គទាំង5យើងមានភាពបំពេញគ្នាទៅវិញទៅមកហើយមានអ្វីៗជាច្រើនដែលអាចជួយគ្នាទៅវិញទៅមកហើយដូច្នេះហើយទើបយើងបានព្រួយផ្ដើមនៅក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គនេះលោកលីកឺឈាងបានបញ្ជាក់ទៀតថាប្រទេសចិនត្រូវការសកម្មភាពជាក់ស្ដែងមិនមែនការនិយាយតែមាត់នោះទេលោកបានថ្លែងបន្តយ៉ាងដូច្នេះថាយើងជាសហប្រធានអចិន្ត្រៃយ៍យើងចង់ផ្ដល់នៅការគោរពពាក្យពេចន៍របស់យើងហើយទទួលខុសត្រូវរបស់យើងហើយចិនត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយបណ្ដាប្រទេសទាំង5ដើម្បីសម្រេចការអភិវឌ្ឍឈ្នះឈ្នះលោកបានបញ្ជាក់បន្ថែមថាសហប្រតិការមេគង្គឡានឆាងមិនមែនជាកន្លែងតែនិយាយបបោមាត់នោះទេគឺយើងនិយាយលើគោលការណ៍សំខាន់នៅក្នុងកិច្ចប្រជុំនេះយើងត្រូវគោរពគ្នាទៅវិញទៅមកចាត់ទុកគ្នាទៅវិញទៅមកដោយស្មារតីដើម្បីការអភិវឌ្ឍរួមនាយករដ្ឋមន្ត្រីចិនបានអះអាងទៀតថាប្រទេសចិនត្រូវការគោលការណ៍សមភាពដែលត្រូវពិគ្រោះគ្នានិងគោរពនៅភាពស្មោះត្រង់ទៅវិញទៅមកនិងចាត់ទុកគ្នាជាបងប្អូនក្នុងគ្រួសារតែមួយលោកបានសន្យាថាប្រទេសចិននៅបង្កើនការនាំចូលផលិតផលកសិកម្មពីប្រទេសទាំង5ដោយសារចិនជាអ្នកវិនិយោគដ៏ធំនៅបណ្ដាប្រទេសទាំងនោះក្រោយកិច្ចប្រជុំកំពូលនេះរដ្ឋាភិបាលនៃប្រទេសទាំង6បានសម្រេចជាឯកច្ឆន្ទនៅឯកសារចំនួន2គឺសេចក្តីថ្លែងការណ៍ទីក្រុងភ្នំពេញនិងផែនការសកម្មភាព5ឆ្នាំ2018-2022នៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងនៅក្នុងសេចក្តីថ្លែងការណ៍នោះប្រមុខរដ្ឋាភិបាលទាំងអស់បានលើកឡើងអំពីកិច្ចសហប្រតិបត្តិការលើគ្រប់ផ្នែកជាពិសេសកិច្ចសហប្រតិបត្តិការលើសសរស្តម្ភទាំង3នៃកិច្ចសហប្រតិបត្តិការដែលចិនបានព្រួយផ្ដើមតាំងពីឆ្នាំ2015គឺនយោបាយនិងសន្តិសុខពាណិជ្ជកម្មនិងការអភិវឌ្ឍដោយចីរភាពនិងទំនាក់ទំនងរវាងប្រជាជននិងប្រជាជនឯកសារតាក់ទងនឹងផែនការសកម្មភាព5ឆ្នាំមិនត្រូវបានផ្ដល់ជូនអ្នកសារព័ត៌មាននោះទេនៅក្រោយបិទបញ្ចប់កិច្ចប្រជុំការពីល្ងាចថ្ងៃពុធនៅក្នុងសន្និសីទសារព័ត៌មាននោះផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានដឹកនាំកិច្ចប្រជុំនេះបានថ្លែងថាក្នុងរយៈពេលមិនដល់2ឆ្នាំផងដែលកម្ពុជាធ្វើជាសហប្រធានជាមួយប្រទេសចិនភាគីទាំងអស់បានជំរុញយន្តការអនុតំបន់ថ្មីនេះទៅជាគម្រោងកិច្ចសហប្រតិបត្តិការពេញលេញមួយលោកបន្តថាប្រទេសទាំង6បានបង្កើតលេខាធិការដ្ឋានអង្គភាពសម្របសម្រួលថ្នាក់ជាតិនៅក្នុងប្រទេសជាសមាជិកនិងបានជំរុញក្រុមការងាររួមសម្រាប់វិស័យអាទិភាពសំខាន់នៃកិច្ចសហប្រតិបត្តិការនេះលោកហ៊ុនសែនបានបន្តថាស្ថាប័នមួយចំនួនទៀតក៏នឹងត្រូវបង្កើតឡើងផងដែររួមមានមជ្ឈមណ្ឌលសហប្រតិបត្តិការធនធានទឹក
មជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការបរិស្ថានមេគង្គឡានឆាងនិងមជ្ឈមណ្ឌលសិក្សាទន្លេមេគង្គសកលកិច្ចប្រជុំកំពូលលើកនេះធ្វើឡើងក្រោមប្រធានបទទន្លេរបស់យើងដើម្បីសន្តិភាពនិងការអភិវឌ្ឍដោយចីរភាពលោកហ៊ុនសែនបានបញ្ជាក់ស្មារតីនៃកិច្ចប្រជុំនេះគឺថាមានការគោរពគ្នាទៅវិញទៅមកចំពោះបូរណភាពទឹកដីនិងអធិបតេយ្យរបស់ប្រទេសនីមួយនីមួយនិងមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់គ្នាទៅវិញទៅមកនិងគោលការណ៍មតិជាឯកច្ឆន្ទសមភាពការពិគ្រោះយោបល់និងការសម្របសម្រួលគ្នាទៅវិញទៅមកការស្ម័គ្រចិត្តការចូលរួមជាមួយគ្នានិងផលប្រយោជន៍រួមព្រមទាំងការគោរពចំពោះធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិនានាបតាមលោកហ៊ុនសែនជាមួយនឹងកិច្ចសហប្រតិបត្តិការនេះគម្រោងខ្នាតតូចនិងមធ្យមចំនួន132នៅក្នុងបញ្ជីគម្រោងដំណាក់កាលទី1សម្រាប់ឆ្នាំ2017ត្រូវបានអនុវត្តជាបន្តបន្ទាប់យ៉ាងខ្ជាប់ខ្ជួនក្រោមមូលនិធិពិសេសមេគង្គឡានឆាងលោកហ៊ុនសែនមានប្រសាសន៍ថាជាសរុបមកយើងមានមោទនភាពចំពោះរាល់សមិទ្ធផលសម្រេចបានជាក់ស្ដែងហើយក៏ទន្ទឹងមើលប្រកបដោយសុតិធិនិយមខ្ពស់ចំពោះអនាគតនៃកិច្ចសហប្រតិបត្តិការមេគង្គឡើងឆាននេះកម្ពុជាដែលជាសហប្រធានរយៈពេល2ឆ្នាំបានបិទបញ្ចប់អាណត្តិនៅឆ្នាំ2018នេះហើយបានប្រគល់ច្រវាជានិមិត្តរូបទៅនាយករដ្ឋមន្ត្រីឡាវលោកថងលួនស៊ីសូលីតដើម្បីធ្វើជាសហប្រធានជាមួយប្រទេសចិននៅ2ឆ្នាំបន្ទាប់ទៅទៀតបតាមអង្គការទន្លេអន្តរជាតិ International River ប្រទេសចិនបានសាងសង់ទំនប់វារីអគ្គិសនីចំនួន8នៅតំបន់ខាងលើនិងគ្រោងសាងសង់ចំនួន20ទៀតចំណែកប្រទេសឡាវក៏កំពុងសាងសង់ទំនប់វារីអគ្គិសនីចំនួន2លើទួលទន្លេមេគង្គគឺទំនប់សយ៉ាបូរីនិងដុនសាហុងឡាវក៏គ្រោងនឹងសាងសង់ទំនប់មួយទៀតគឺទំនប់ប៉ាក់បេងនៅពេលខាងមុខនេះអ្នកស្រីម៉ូរីនហារីសនាយិកាទទួលបន្ទុកកម្មវិធីនៅអាស៊ីអាគ្នេយ៍នៃអង្គការទន្លេអន្តរជាតិបានប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលថាអ្នកស្រីចង់ឃើញការបដិញ្ញាចិត្តពីរដ្ឋាភិបាលនៃប្រទេសទាំង6ដើម្បីធានាថាមានការរៀបចំជាចេរភាពនៃការអភិវឌ្ឍទន្លេមេគង្គឡានឆាងអ្នកស្រីបញ្ជាក់ថានេះមានន័យថារដ្ឋាភិបាលទាំងនោះផ្ដល់អាទិភាពលើការការពារបរិស្ថាននិងសិទ្ធិមនុស្សនៃសហគមន៍នៅតាមដងទន្លេដោយមានការទទួលស្គាល់ជាតម្លៃសំខាន់នៃទឹកទន្លេសម្រាប់ការរស់នៅរបស់ពលរដ្ឋនិងសន្តិសុខអាហារសម្រាប់មនុស្សរាប់លាននាក់អ្នកស្រីម៉ូរីនហារីសបានបញ្ជាក់បន្ថែមថាការស្ថាបនាទំនប់វារីអគ្គិសនីកំពុងតែកើនឡើងនៅក្នុងទន្លេមេគង្គឡានឆាងបើទោះបីជាមានការព្រមានពីផលប៉ះពាល់ក៏ដោយអ្នកស្រីបានសរសេរប្រាប់ VOA ក្នុងន័យដើមយ៉ាងដូចនេះថាក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះទំនប់នៅផ្នែកខាងលើបានផ្លាស់ប្ដូរវដ្តនៃភាពរាំងស្ងួតចំនួនជាធម្មជាតិនៃទឹកនឹងបានទប់លំហូរនៃដីល្បាប់ដែលប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីនិងត្រីដែលនៅផ្នែកខាងក្រោមនៃទន្លេអ្នកស្រីក៏បានលើកឡើងផងដែរអំពីកង្វះការចូលរួមរបស់ចិននៅក្នុងយន្តការរបស់គណៈកម្មការទន្លេមេគង្គ MOC ដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ1995ដែលមិនមានភាគីចិននិងមីយ៉ាន់ម៉ាចូលជាសមាជិកនោះទេគឺមានតែថៃឡាវកម្ពុជានិងវៀតណាមអ្នកស្រីបញ្ជាក់ថាដំណើរការរបស់គណៈកម្មការទន្លេមេគង្គក៏មិនមានប្រសិទ្ធភាពធំធេងក្នុងការធានាការរៀបចំដោយជារបៀបនិងអភិរក្សទន្លេមេគង្គផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអូនឆេងពនិងលោកសុននរិន VOA អរលោកអ្នកនាងកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកmy.voanews.com ដំណើរទស្សនកិច្ចមួយថ្ងៃពេញនៅទីក្រុងភ្នំពេញរបស់លោកនាយករដ្ឋមន្ត្រីចិនលីខឺឈៀងទៅបានបញ្ចប់នៅរុស្ស៊ីថ្ងៃប្រហ័ននេះជាមួយនឹងកិច្ចព្រមព្រៀងជាច្រើនដែលនឹងនាំជំនួយនិងវិនិយោគផ្ដល់ហិរញ្ញប្បទានដល់ប្រទេសកម្ពុជាក្នុងបរិបទពហុវិស័យដែលនាំឲ្យអ្នកវិភាគម្នាក់សម្ដែងការព្រួយបារម្ភថាកម្ពុជាអាចនឹងបាត់បង់តុល្យភាពនយោបាយការបរទេសរបស់ខ្លួនលោកអ៊ុនឆេងប៉នៃ VOA ជួនសេចក្តីរីកាពីរាជធានីភ្នំពេញដូចតទៅនាយករដ្ឋមន្ត្រីចិនកុម្មុយនីសលោកលីកឺឆាងបានបញ្ចប់ដំណើរទស្សនកិច្ចផ្លូវការនៅកម្ពុជារបស់លោកនារុស្សីលថ្ងៃប្រហ័ននេះជាមួយនឹងកិច្ចព្រមព្រៀងការវិនិយោគនិងជំនួយហិរញ្ញប្បទានជាច្រើនសន្ធឹកសន្ធាប់ដល់ប្រទេសកម្ពុជាយ៉ាងហោចណាស់មានលិខិតស្នាមនឹងកិច្ចព្រមព្រៀងចំនួន19ត្រូវបានចុះហត្ថលេខាដោយឧត្តមមន្ត្រីរដ្ឋាភិបាលនិងថ្នាក់ដឹកនាំវិស័យឯកជននៃប្រទេសទាំងពីរនៅចំពោះមុខលោកលីនិងសមាភិកីកម្ពុជារបស់លោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
កិច្ចព្រមព្រៀងទាំងនោះក៏បានដណ្ដប់ផងដែរលើគម្រោងហេដ្ឋារចនាសម្ព័ន្ធខ្នាតធំមានដូចយ៉ាងកំពង់ផែអាកាសយានដ្ឋាននិងផ្លូវលបឿនលឿនជាដើមដែលគិតជាទឹកប្រាក់មានប្រមាណជាច្រើនលានដុល្លារមួយក្នុងចំណោមកិច្ចព្រមព្រៀងទាំងនោះរួមមានការឈានទៅសម្រេចគម្រោងការកសាងផ្លូវលបឿនលឿនប្រវែង190គីឡូម៉ែត្រតភ្ជាប់ពលសេដ្ឋកិច្ចភាគខាងលិចរាជធានីភ្នំពេញនិងទីក្រុងព្រះសីហនុទីដែលមានវត្តមានភ្ញៀវទេសចរនិងអ្នកវិនិយោគចិនដ៏ច្រើនហើយកំពុងតែអង្រួនទីផ្សារសំណង់អចលនទ្រព្យនិងសេវាកម្មនៅតំបន់ឆ្នេរសមុទ្រមួយនេះយ៉ាងគំហុកនៅឆ្នាំ2017កន្លងទៅកម្ពុជាទទួលបានភ្ញៀវទេសចរបរទេសមកទស្សនាចំនួន5លាន6សែននាក់ដែលក្នុងនោះមានចំនួន1លាន2សែននាក់ជាភ្ញៀវទេសចរចិននេះបើយោងតាមលោករដ្ឋមន្ត្រីក្រសួងទេសចរថោងខុនប្រាប់ទីភ្នាក់ងារព័ត៌មាន Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាក្រៅពីនេះក្នុងកិច្ចព្រមព្រៀងដែលសម្រេចបានក្នុងដំណើរទេសនកិច្ចលោកលីនេះផងដែរចិនបានព្រមព្រៀងក្នុងការបោះដៃជួយកម្ពុជាលើវិស័យមុខព្រួញផ្សេងទៀតរួមមានការផ្លាស់ប្តូរបច្ចេកវិទ្យាការលើកកម្ពស់គុណភាពអប់រំការអភិរក្សបេតិកភណ្ឌវប្បធម៌ការពង្រឹងនិយាមស្តង់ដារផលិតផលក្នុងស្រុកការពង្រឹងវិស័យរុក្ខាប្រមាញ់ការធ្វើទំនើបកម្មវិស័យកសិកម្មនិងការពង្រីកនូវសមត្ថភាពផ្នែកធម្មពលនិងទូរគមនាគមន៍របស់ប្រទេសកម្ពុជាផងដែរបើគេគិតត្រឹមខែតុលាឆ្នាំ2017ប្រទេសចិនឈរនៅលំដាប់លើគេនៃប្រទេសដែលបានដាក់ទុនវិនិយោគនៅកម្ពុជាក្នុងទំហំទឹកប្រាក់12កណ្ដាក់សញ្ញា57,000,000 ដុល្លារអាមេរិកដែលស្មើនឹងអត្រា 36 កណ្ដាក់សញ្ញា 4% នៃការវិនិយោគដោយផ្ទាល់ពីបរទេសមកក្នុងប្រទេសកម្ពុជានេះបើយោងតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានផ្លូវការស៊ីនហួររបស់ចិនលោកបណ្ឌិតឡាំមង្ហៃអ្នកវិភាគនយោបាយកម្ពុជាបាននិយាយថាលោកមានការព្រួយបារម្ភចំពោះការជះជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់របស់ចិនមកកម្ពុជាអាចបង្ហាញជាសញ្ញាយ៉ាងជាក់ច្បាស់អំពីការពឹងផ្អែកជ្រុលរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដេកផ្ដួលទៅលើមហាអំណាចនៅអាស៊ីមួយនេះលោកថាការនេះនឹងរួចបញ្ជូននយោបាយការបរទេសរបស់កម្ពុជាចូលទៅកាន់អនាគតមួយដែលគ្មានលំនឹងថារដ្ឋាភិបាលគឺដែលគួរដែលប្រកាន់ចំហអព្យាក្រឹតនៅក្នុងទំនាក់ទំនងដែលអន្តរជាតិបាទហើយគឺដែលបញ្ចូលបកសម្ព័ន្ធគឺដែលមានទំនាក់ទំនងល្អនៅក្នុងពិភពលោកទាំងមូលបាទចេះបាទហើយគឺអនុវត្តអ្វីដែលយើងប្រព្រឹត្តគ្នាក្នុងកណ្ដាលរដ្ឋធម្មនុញ្ញរបស់យើងនិងក្នុងកិច្ចប្រព្រឹត្តទីក្រុងប៉ារីសហើយឈប់ធ្វើដែលការតែទៀនវាយប្រហារទៅលើដែលប្រទេសណាទីណាបាទចេះប្រទេសចិនបានក្លាយជាអ្នកគាំទ្រយ៉ាងចម្បងគេដល់ប្រទេសកម្ពុជាក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះខណៈដែលមានការបង្ក្រាបផ្នែកនយោបាយយ៉ាងជ្រាលជ្រៅនៅទីក្រុងភ្នំពេញដែលឈានទៅដល់ការរំលាយគណៈបកជំទាស់ដ៏ធំជាងគេនិងចាប់ប្រធានគណៈបកប្រឆាំងដាក់ពន្ធនាគារខណៈដែលការបោះឆ្នោតជាតិនឹងចូលមកដល់នៅខែកក្កដាឆ្នាំ2017ខាងមុខការបង្ក្រាបនយោបាយពាក់ព័ន្ធផងដែរដល់ការចោទប្រកាន់របស់ទីក្រុងភ្នំពេញទៅលើសហរដ្ឋអាមេរិកថាបានគាំទ្របកជំទាស់ដែលត្រូវបានរំលាយរៀបចំគម្រោងការផ្ដួលរំលំរបបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបសុទ្ធតែបានប្រកាសផ្អាកជំនួយនិងដាក់ភាពស្របច្បាប់នៃការបោះឆ្នោតខែកក្កដាក្នុងសញ្ញាសួរនៅក្នុងពេលអវត្តមានគណៈបកជំទាស់យ៉ាងដូចនេះហាក់ដូចជាការប៉ះប៉ូវពីទីក្រុងភ្នំពេញវិញប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាតែបានប្រកាន់ជាទៀងទាត់នៅខ្សែបន្ទាត់នយោបាយជាមួយប្រទេសចិនក្នុងវេទិកានានាដូចយ៉ាងវេទិកាអាស៊ានជាដើមក្នុងការមិនធ្វើអន្តរជាតិតពនីយកម្មនៃចំនួនដ៏ចម្រងចម្រាសក្នុងសមុទ្រចិនខាងត្បូងបើយោងតាមសេចក្តីថ្លែងការណ៍រួមមួយដែលបានចេញផ្សាយកាលពីថ្ងៃព្រហស្បតិ៍ចិននិងកម្ពុជាបានបង្ហាញនូវចក្ខុវិស័យរួមរបស់ខ្លួនក្នុងការកសាងសមុទ្រចិនខាងត្បូងជាតំបន់សាគរនៃសន្តិភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការ VOA មិនអាចតាក់ទងអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាសុំការអត្ថាធិប្បាយបានទេនៅរសៀលថ្ងៃព្រហស្បតិ៍នេះយ៉ាងណាក្តីលោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចបានឲ្យដឹងថាដំណើរទស្សនកិច្ចរបស់លោកលីបង្ហាញថាទំនាក់ទំនងខ្មែរចិននៅតែរឹងមាំបន្តចូលទៅក្នុងអនាគតមួយដែលគ្មានកាលកំណត់ដែលលោកថាមិនដូចការបារម្ភរបស់លោកឡាវមង្ហៃអំពីការលំអៀងរបស់កម្ពុជាទៅរកប្រទេសចិននោះឡើយកម្ពុជាមានទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងសហប្រតិបត្តិការ
ជាមួយគ្នាដោយស្មារតីស្មារតីសិទ្ធិហើយមិនឬអើងជាតិសាសន៍ចមោះវែងចមោះខ្លីឬសឬខ្មៅទេបាទហើយគាត់ថាឈលមូលដ្ឋានកុំឲ្យមានការរើសអើងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងផងគ្នាមន្ត្រីអ្នកណាំពាកជាអ្នកតំណាងរាស្ត្រមណ្ឌលព្រៃវែងរូបនេះបានបន្តទៀតយ៉ាងដូចនេះថាយើងប្រៀបធៀបកម្ពុជា15លានអ្នកហ្នឹងមិនបានកូនខេត្តមួយរបស់ចិនផងទេក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនលោកគោរពកម្ពុជាដូចជាប្រទេសមួយស្មើសិទ្ធិស្មើភាពជាមួយលោកដែរបាទដំណើរទស្សនកិច្ចផ្លូវការរបស់នាយករដ្ឋមន្ត្រីចិនលោកលីកឈាងនៅក្នុងប្រទេសកម្ពុជានៅព្រឹកថ្ងៃប្រហ័សធ្វើឡើងភ្លាមៗក្រោយពេលដែលលោកចូលរួមកិច្ចប្រជុំមេដឹកនាំរដ្ឋាភិបាលនៃបណ្ដាប្រទេសជាសមាជិកនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងដែលរៀបចំធ្វើឡើងនៅប្រទេសកម្ពុជានៅថ្ងៃពុធកន្លងទៅក្នុងដំណើរទស្សនកិច្ចមួយថ្ងៃពេញនៅរាជធានីភ្នំពេញលោកលីបានចូលក្រាបបង្គំគាល់ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីមន្ត្រីជាន់ខ្ពស់កម្ពុជាមួយចំនួននិងមានការជប់លៀងបាយថ្ងៃត្រង់ជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុននឹងចាកចេញពីប្រទេសកម្ពុជានៅរសៀលថ្ងៃប្រហ័សនេះឆ្នាំនេះជាខួប60ឆ្នាំនៃទំនាក់ទំនងរវាងកម្ពុជានិងចិនកុម្មុយនីប្រទេសទាំងពីរបានភ្ជាប់ទំនាក់ទំនងការទូតដំបូងក្នុងឆ្នាំ1958តាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់អតីតព្រះមហាវីរក្សត្រព្រះបាទនរោត្តមសីហនុនិងអតីតនាយករដ្ឋមន្ត្រីចិនលោកជូអិនឡាយរាជការពីរាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOA លោកអ្នកស្ដាប់ជាទីមេត្រីតទៅទីនេះជាកម្មវិធី Hello VOA ប្រចាំខែរៀងរាល់ថ្ងៃប្រហ័សសប្ដាហ៍ទី2យើងខ្ញុំតែងមានកម្មវិធី Hello VOA ស្ដីពីការប្រឆាំងអំពើពុករលួយនៅទីត្រីនេះយើងខ្ញុំអញ្ជើញលោកព្រីបកុលនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាមកពិភាក្សាប្រធានបទអំពីការបង្កកនិងការរឹបអូសទ្រព្យសម្បត្តិមន្ត្រីពុករលួយបាទលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ02 5151 94ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរបន្ទាប់ពីការផ្សាយកម្មវិធី Hello VOA លោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាតទៅនេះនាងខ្ញុំសូមប្រគល់នីតិនេះទៅលោក Simon ដែលលោកគឺជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅទីត្រីនេះចាសូមអញ្ជើញលោកមនីបាទសូមអរគុណលក្ខណាបាទហើយសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់តាមវិទ្យុនិងកំពុងទស្សនាតាម Facebook Live បាទលោកអ្នកនាងជម្រាបស្រាប់ហើយឬក៏លោកអ្នកដែលបានធ្លាប់បានអានច្បាប់ស្ដីពីការប្រឆាំងអំពើពុករលួយរបស់កម្ពុជានឹងបាទមាត្រាទី48និង49នៃច្បាប់នោះដែលនិយាយអំពីសេចក្តីសម្រេចក្នុងការរឹបអូសទ្រព្យសម្បត្តិនិងផលនៃអំពើពុករលួយនឹងបានចែងថានៅពេលដែលបុគ្គលណាមួយត្រូវបានផ្ដន់ទោសពីបទពុករលួយតុលាការត្រូវសម្រេចរឹបអូសផលនៃអំពើពុករលួយទាំងអស់ដែលរួមមានទ្រព្យសម្បត្តិសម្ភារៈនិងឧបករណ៍ទាំងអស់ដែលជាកម្មវត្ថុនៃអំពើពុករលួយនោះទុកជាសម្បត្តិរដ្ឋហើយប្រសិនបើផលនៃអំពើពុករលួយនេះត្រូវបានបំផ្លែងទៅជាទ្រព្យសម្បត្តិផ្សេងពីសភាពដើមទ្រព្យសម្បត្តិដែលត្រូវបានបំផ្លែងនោះក៏ត្រូវក្លាយជាកម្មវត្ថុនៃការរឹបអូសដល់ទីកន្លែងដែលទ្រព្យសម្បត្តិនោះតាំងនៅផងដែរបាទក្នុងករណីដែលគេរកឃើញថាទ្រព្យសម្បត្តិនិងផលនៃអំពើពុករលួយនឹងត្រូវបានរក្សាទុកនៅក្នុងរដ្ឋបរទេសអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសកម្ពុជានឹងត្រូវចាត់វិធានការដើម្បីទាមទារយកទ្រព្យសម្បត្តិនិងផលនៃអំពើពុករលួយទាំងនោះមកកម្ពុជាវិញតាមមធ្យោបាយនៃកិច្ចសហប្រតិបត្តិការអន្តរជាតិបាទដូច្នេះនៅក្នុងកម្មវិធី Hello VOA ប្រចាំខែរបស់យើងខ្ញុំស្ដីពីការប្រឆាំងអំពើពុករលួយនៅយុគនេះយើងនឹងពិភាក្សាគ្នាអំពីការបង្កកនិងការរឹបអូសទ្រព្យសម្បត្តិមន្ត្រីពុករលួយបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទសូមចូលរួមជាមួយយើងខ្ញុំតាមបណ្ដាញខ្សែទូរស័ព្ទជាថ្មីម្ដងទៀតគឺ012 5151 5194បាទឬលោកអ្នកដែលប្រើបណ្ដាញ Facebook នោះសរសេរសំណួរលោកអ្នកបាទតាមវីដេអូនេះក៏បានឬក៏បញ្ចេញយោបល់របស់លោកអ្នកក៏បានដែរបាទឥឡូវខ្ញុំសូមស្វាគមន៍ភ្ញៀវរបស់យើងបាទគឺលោកព្រាបកុលជានាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាដែលពេលនេះលោកកំពុងស្ថិតនៅក្រៅប្រទេសហើយលោកចូលរួមជាមួយយើងខ្ញុំតាមខ្សែទូរស័ព្ទបាទសូមជម្រាបសួរលោកព្រាបកុលបាទបាទសូមជម្រាបសួរលោកមនីក៏សូមជម្រាបសួរដល់ប្រិមត្ត VOA ទាំងអស់ផងដែរបាទ
បាទសូមអរគុណលោកព្រៀបកុលបាទដែលតែងតែបានឆ្លៀតពេលខ្ញុំដឹងថាលោកអញ្ជើញទៅបេសកកម្មចូលរួមកិច្ចប្រជុំផងហើយអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទហើយសម្រាប់លោកអ្នកដែលប្រើបណ្ដាញ Facebook សូមអធិស្ឋានផងបើសិនជាយើងមានបញ្ហាបច្ចេកទេសក្នុងការភ្ជាប់លោកចូលមកក្នុង Facebook របស់យើងប៉ុន្តែយ៉ាងណាយើងបានសម្លេងរបស់លោកដែរបាទកុំឲ្យខាត់ពេលយូរលោកព្រៀបកុលកាលពីខែមុនលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំហ្នឹងបានចេញបទបញ្ជាមួយដោយបានរៀងគប់ការដាក់ឬក៏ការដកឬក៏ការផ្ទេរទ្រព្យសម្បត្តិរបស់បុគ្គលដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរឬក៏ពាក់ព័ន្ធនឹងអំពើពុករលួយក្រោយពីមានការអំពាវនាវពីពលរដ្ឋអាមេរិកបាទរួមទាំងពលរដ្ឋខ្មែរអាមេរិកមួយចំនួនផងនោះបាទអញ្ចឹងលោកអាចជម្រាបជូនលោកអ្នកស្ដាប់យើងបន្ថែមទៀតបានថាតើមានយន្តការណាខ្លះដែលអនុញ្ញាតឲ្យមានការបង្កកនឹងការរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីពុករលួយនោះបាទបាទសូមអរគុណលោកមនីបាទបច្ចុប្បន្ននេះនៅលើពិភពលោកគេនាំគ្នារៀបចំនៅយន្តការជាច្រើនដើម្បីជាយន្តដាក់ទោសក៏ដូចជារឹបអូសទ្រព្យសម្បត្តិនៃមន្ត្រីពុករលួយឬក៏បុគ្គលប្រព្រឹត្តអំពើពុករលួយនៅក្នុងច្បាប់តែកម្ពុជាយើងក៏បាននិយាយដែរហើយលោកមនីក៏បានសង្ខេបមិញដែរប៉ុន្តែនៅលើសកលលោកគេមានយន្តការអន្តរជាតិមួយបើសិនជាជនជាតិណាមួយទៅប្រព្រឹត្តបទល្មើសនៅក្នុងប្រទេសគេហើយគេរកឃើញមានភស្តុតាងគេនឹងបង្កកទ្រព្យសម្បត្តិហើយទ្រព្យសម្បត្តិទាំងនោះអាចនឹងត្រូវផ្ញើត្រឡប់ទៅប្រទេសសម័យខ្លួនវិញឬក៏អាចមានយន្តការក្នុងការបែងចែកទ្រព្យសម្បត្តិនោះទៅតាមគោលការណ៍ឬក៏ការឯកភាពនៃប្រទេសនីមួយៗនៅក្នុងយន្តការអន្តរជាតិឬក៏យន្តការអង្គការសហប្រជាជាតិមានដាច់ឡែកនៅប្រទេសអាមេរិកដែលយើងបានដឹងថ្មីៗនេះគឺបានបោះជំហានមួយជំហានទៅមុខទៀតដោយមានការប្រកាសនៅទីសម្រាប់របស់ប្រធានាធិបតី Donald Trump ដើម្បីបង្កកទ្រព្យសម្បត្តិនៃបុគ្គលមួយចំនួនដែលបានប្រព្រឹត្តបទល្មើសរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនឹងការប្រព្រឹត្តអំពើពុករលួយហើយយន្តការនេះគឺជាការបោះជំហានមួយទៅមុខថ្មីរបស់អាមេរិកដើម្បីធ្វើការដាក់ទោសមន្ត្រីដែលប្រព្រឹត្តបទល្មើសពុករលួយនោះបាទបាទនៅពេលដែលយើងកំពុងតែរងចាំលោកអ្នកស្ដាប់ដែលកំពុងតែទូរស័ព្ទចូលតាមបណ្ដាញខ្សែទូរស័ព្ទនោះគឺថាយើងមានលោកអ្នកស្ដាប់ដែលសួរតាម Facebook បាទឈ្មោះវុទ្ធាហៅបាទវុទ្ធាហៅសរសេរថាខ្ញុំចង់សួរថារហូតមកដល់ពេលនេះតើរកឃើញលុយបុគ្គលណាខ្លះហើយឬនៅចំពោះមន្ត្រីរដ្ឋាភិបាលកម្ពុជាបាទសូមជួយលោកព្រឹកកលមកដល់ពេលនេះយើងមិនទាន់ឃើញមានការបង្ហាញនៅបញ្ជីឈ្មោះមន្ត្រីនៃប្រទេសកម្ពុជានៅក្នុងប្រទេសណាមួយនៅឡើយទេលើកលែងតែមានជនជាតិខ្មែរយើងមួយចំនួនដែលត្រូវបានបង្ហាញថាមានជាប់ពាក់ព័ន្ធនឹងការរកស៊ីឬក៏ការប្រកបមុខរបរលក្ខណៈសម្ងាត់ដូចដែលយើងធ្លាប់ឮគេហៅថា Panama Paper កាលពីឆ្នាំកន្លងទៅហើយតើតើនឹងការបង្ហាញឈ្មោះមន្ត្រីដែលត្រូវបង្កកទ្រព្យសម្បត្តិឬក៏ដាក់ចូលក្នុងបញ្ជីមកដល់ពេលនេះមិនទាន់មានការផ្សព្វផ្សាយទេក៏ប៉ុន្តែកំពុងតែអាចនឹងមានការពិភាក្សាឬក៏ការទិញកេតក៏ដូចជាការកំណត់ឈ្មោះណាមួយនៅក្នុងបណ្ដាប្រទេសមួយចំនួនអានេះគឺជាដំណីទេវិធីដែលអាចនឹងកំពុងតែកើតមានប៉ុន្តែមកដល់ពេលនេះមិនទាន់មានការផ្សព្វផ្សាយទេបាទបាទសូមអរគុណលោកព្រៀបកុលបាទដែលបានសង្ខេបត្រួសបាទអស់លោកអ្នកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកបាទបាទ
បាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីការបង្កក់និងការរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីពុករលួយបាទដោយមានវាគ្មិនរបស់យើងគឺលោកព្រៀបកុលជានាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាជាវាគ្មិនបាទបើលោកអ្នកនាងមានសំណួរសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬលោកអ្នកអាចសួរសំណួររបស់លោកអ្នកតាមបណ្ដាញសង្គម Facebook ដែលយើងកំពុងធ្វើការផ្សាយផ្ទាល់នេះក៏បានដែរឬក៏បញ្ចេញទស្សនៈយោបល់របស់លោកអ្នកនាងតាមបណ្ដាញនេះក៏បានដែរបាទឥឡូវលោកព្រៀបកុលតាមរយៈសេចក្តីបទបញ្ជាប្រធានាធិបតីហ្នឹងដែលនៅក្នុងដៃខ្ញុំនេះស្រាប់បាទមានការកំណត់បាទចំនួនបុគ្គលនៅក្នុងប្រទេសដល់ទៅ13ដែលគេបានហាម5ណាហាមឃាត់ទ្រព្យសម្បត្តិរបស់បុគ្គលទាំងហ្នឹងដែលគេចង់ស័យឬក៏គេរកឃើញថាជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការពាក់ព័ន្ធទៅនឹងអំពើពុករលួយប៉ុន្តែនៅក្នុងប្រទេសទាំង13ហ្នឹងអត់មានមេដឹកនាំនៅក្នុងប្រទេសកម្ពុជាឬក៏មន្ត្រីនៅក្នុងប្រទេសកម្ពុជាទេនៅគណៈពេលដែលពលរដ្ឋកម្ពុជាមួយចំនួនដែលរស់នៅក្នុងសហរដ្ឋអាមេរិកនិងនៅបរទេសនោះក៏បានទាមទារឬក៏ទទូចឲ្យមានការបង្កកឬក៏ការរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីមួយចំនួនដែលពួកគាត់សង្ស័យឬក៏តែងតែលើកឡើងថាបានទិញផ្ទះបាទឬក៏បើកហាងនៅក្រៅប្រទេសនឹងយកពីលុយដែលមិនស្អាតស្អំលុយពុករលួយនៅក្នុងប្រទេសកម្ពុជានោះតើទោះបីជាប័ណ្ណបញ្ជារបស់លោកធានាធិបតីអញ្ចឹងមែនតើអាចមានឥទ្ធិពលឬក៏ផលប៉ះពាល់យ៉ាងម៉េចទេបាទទៅដល់អ្នកដឹកនាំឬក៏ថ្នាក់ដឹកនាំរដ្ឋាភិបាលក្នុងប្រទេសកម្ពុជាលោកព្រៀបកុលបាទសេចក្តីសម្រេចឬក៏ប័ណ្ណបញ្ជាធានាធិបតីអាមេរិកនេះបើសិនជាយើងមើលទៅជាការបង្ហាញឲ្យមាននៅវិធានការសម្រាប់មានដឹកនាំឬក៏មន្ត្រីមួយចំនួនដែលបានកំណត់ឈ្មោះនៅក្នុងបទបញ្ជាហ្នឹងវាអាចយើងអាចនិយាយថាវានឹងបើកផ្លូវឲ្យមានការដាក់ឈ្មោះមន្ត្រីពុករលួយឬក៏មន្ត្រីដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅបណ្ដាប្រទេសមួយចំនួនទៀតនៅលើពិភពលោកភាសាអង់គ្លេសគេហៅថាlegislated presidents មានថាវាកំណត់ឲ្យមាននៅវិធានការហ្នឹងកាលណាមាន13នាក់វាអាចនឹងបន្តបន្តទៀតមានឡើងទៅ15ឡើងទៅ20ឡើងទៅ30មាន13ប្រទេសវាអាចឡើងទៅ20 30 40ប្រទេសអញ្ចឹងអាហ្នឹងវាបានបង្ហាញនៅគំរូនៃវិធានការមួយដែលនឹងបើកផ្លូវឲ្យនឹងមានការធ្វើបែបហ្នឹងជាបន្តបន្តទៀតអាហ្នឹងគឺវាជាអ្វីដែលយើងត្រូវរងចាំមើលថាតើបញ្ជីបន្តបន្តបន្តទៀតនឹងមានមេដឹកនាំនៃប្រទេសណាខ្លះអាចនឹងកើតមាននៅពេលខាងមុខក្នុងអាណត្តិប្រធានាធិបតី Donald Trump នេះបាទបាទតកតងទៅនឹងការលើកឡើងនេះដែរបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទដែលបានកាន់អំណាចនៅក្នុងប្រទេសកម្ពុជាជាង30ឆ្នាំមកហើយនោះកាលពីខែមុននោះក៏បានប្រកាសជាសាធារណៈដែរថាលោកអញ្ជើញបាទលោកជំរុញឲ្យមានការរឹបអូសទ្រព្យសម្បត្តិរបស់លោកឬរបស់មន្ត្រីរបស់លោកណាដែលទុកទ្រព្យសម្បត្តិនៅក្រៅប្រទេសនឹងបាទហើយលោកស្វាគមន៍ឲ្យធ្វើបែបនេះថែមទៀតផងបាទដូច្នេះសូមលោកអ្នកនាងស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូចតទៅបាទអ្នកខ្លះសង្ឃឹមទៅលើការបង្កក់ទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសសូមជួយធ្វើទៅខ្ញុំរុញឲ្យអ្នកឯងធ្វើទៅដើម្បីរកឲ្យឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរឹបទៅខ្ញុំរុញឲ្យអ្នកឯងរឹបទៅអ្នកឯងរឹបទៅសូមជួយធ្វើទៅវាមិនបានប៉ះដល់ប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់បាទអំបញ្ញនេះគឺជាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទកាលពីខែមុនបាទហើយតកតងទៅនឹងបញ្ហានឹងដែរ VOA ក៏បានសុំការបញ្យលនិងបកស្រាយបំភ្លឺបាទពីលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទហើយលោកសុកអេសាននោះបានបញ្ជាក់ថាมันមានមន្ត្រីណាដែលជាប់ពាក់ព័ន្ធនឹងអំពើពុករលួយមានទុកទ្រព្យសម្បត្តិនៅខាងក្រៅអីនោះទេបាទហើយបើសិនជាមានមែនក៏លោកថាអាជ្ញាធរនឹងគេអាចរបអស់ទៅតាមច្បាប់នៃប្រទេសរបស់ខ្លួននោះទៅបាទដូច្នេះសូមលោកអ្នកនាងស្ដាប់ការបកស្រាយបន្ថែមរបស់លោកសុកអេសានដូចតទៅបាទសម្ដេចតេជោហ៊ុនសែនលោកបានប្រកាសជាចំហក្នុងឱកាសដែលជឿទៅជួបកម្មករនិយោជិតតាមរោងចក្រសហគ្រាសរាប់ម៉ឺននាក់នោះ
គាត់ថាចង់បកអីបកទៅចង់រឹបអូសយកប្រាក់ក៏បានរឹបអូសទ្រព្យសម្បត្តិក៏បានក៏ប៉ុន្តែវាតាមពិតវាអត់មានទ្រព្យសម្បត្តិវាអត់មានប្រាក់ត្រូវរឹបអូសបាទហើយចំពោះមន្ត្រីណាដែលមានផ្ញើទុកប្រាក់នៅខាងក្រៅហើយទ្រព្យសម្បត្តិនៅខាងក្រៅដែលខុសច្បាប់អាហ្នឹងបើសិនណាជាគេត្រូវរឹបអូសអាហ្នឹងជារឿងគាត់ផ្ទាល់ខ្លួនទេមិនពាក់ព័ន្ធដល់គណៈបកនឹងមិនពាក់ព័ន្ធដល់រដ្ឋាភិបាលទេបាទបាទអម្បាញ់មិញគឺជាប្រសាសន៍បកស្រាយបន្ថែមរបស់លោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងជាតំណាងរាស្ត្រមួយរូបដែររបស់គណៈបកប្រជាជនបាទលោកប្រៀបកលបាទលោកមានអីចង់ធ្វើអត្ថាធិប្បាយទៅលើប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីនិងអ្នកនាំពាក្យគណៈបកប្រជាជននេះបាទខ្ញុំមិនមានអីអត្ថាធិប្បាយចំពោះមតិយោបល់របស់គាត់ទេហើយខ្ញុំសង្កេតឃើញថាការងារនៅប្រទេសមហាអំណាចដូចជាអាមេរិកនៅពេលដែលគេចង់ធ្វើការបង្កក់ឬក៏ចង់ដាក់ទណ្ឌកម្មបុគ្គលណាម្នាក់ឬក៏មន្ត្រីណាម្នាក់គេមានយន្តការក្នុងការស៊ើបអង្កេតតាមរយៈភ្នាក់ងារដូចជា FBI ឬក៏មន្ត្រីជំនាញខាងផ្នែកហិរញ្ញវត្ថុនិងបណ្ដាញធនាគារអន្តរជាតិដែលគេធ្វើការងារសហការគ្នានៅតាមប្រទេសនានាដូច្នេះបើសិនជាមិនមានជាប់ពាក់ព័ន្ធនឹងបណ្ដាមើលណាមួយហើយមិនមានលុយនៅក្រៅប្រទេសឬក៏នៅអាមេរិកទេនោះអាហ្នឹងគឺអាមេរិកក៏មិនដឹងបង្កកមកដែរបាទអាហ្នឹងគឺស្រ័យលើការស៊ើបអង្កេតនៃមន្ត្រីជំនាញរបស់គេដែរបាទប៉ុន្តែបើយោងតាមច្បាប់របស់កម្ពុជាបាទច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយនឹងដែលបានចូលជាធរមានកាលពីឆ្នាំ2010ហ្នឹងក៏បានអនុញ្ញាតឲ្យអាជ្ញាធរកម្ពុជានឹងធ្វើការរឹបអូសទ្រព្យសម្បត្តិដែលឬក៏ផលនៃអំពើពុករលួយបាទទោះបីជាទ្រព្យនឹងនៅខាងក្រៅប្រទេសអញ្ចឹងតើមែនតើយន្តការនឹងអាចនឹងមានប្រសិទ្ធភាពនឹងត្រូវបានអនុវត្តទេតាមដែលលោកបានតាមដានហើយនឹងធ្វើការងារលើរឿងនេះកន្លងមកនោះលោកប្រៀបកលបាទបាទមកដល់ម៉ោងនេះបន្តពេលនេះខ្ញុំមិនទាន់ឃើញមានការអនុវត្តនៅមាត្រានឹងដល់ហើយទេគាត់តែច្បាប់យើងបានកំណត់ឲ្យមាននៅការអនុវត្តការរកអូទ្រព្យសម្បត្តិតែក៏ដូចជាការបង្កទ្រព្យសម្បត្តិជាដើមហ្នឹងហើយក៏មានច្បាប់មួយទៀតដែលយើងមើលទៅជាច្បាប់ដែលល្អដែរហើយមិនទាន់ឃើញអនុវត្តកើតទេបាទមាត្រាទី36នៃច្បាប់ប្រឆាំងអំពើពុករលួយនៅប្រទេសកម្ពុជាមាត្រាហ្នឹងគេចែងអំពីការកើនទ្រព្យសម្បត្តិណាការមានទ្រព្យសម្បត្តិដោយខុសច្បាប់អញ្ចឹងការកើនទ្រព្យសម្បត្តិការមានទ្រព្យសម្បត្តិដោយខុសច្បាប់តែមន្ត្រីហ្នឹងមិនអាចពន្យល់ហេតុផលថាបានលុយហ្នឹងមកពីណាតែមិនដឹងថាបានលុយហ្នឹងមកពីណាហើយបូកទៅមិនឃើញចំណូលស្របច្បាប់ដើម្បីឲ្យបានលុយសរុបត្រូវចំនួននឹងរដ្ឋអំណាចមានសិទ្ធិរឹបអូសលុយនឹងចូលរដ្ឋបាទឧបមានឹងបើយើងប្រៀបធៀបទៅល្អមែនទែនដូចនៅប្រទេសអូស្ត្រាលីគឺមានមេត្រានឹងដែរហើយកម្ពុជាយើងមានភាពខ្លាហានដាក់មេត្រានឹងចូលមែនតែខ្ញុំគិតថាជាច្បាប់ល្អមួយដែរនៅក្នុងមេត្រានឹងគេថាមានលក្ខណៈពិសេសប៉ុន្តែអនុវត្តកើតមកដល់ម៉ោងនេះមកដល់ពេលនេះយើងអត់ទាន់ឃើញអនុវត្តនឹងនៃការនឹងនៅឡើយទេមានការប្រឈមនៅក្នុងការអនុវត្តប្រឈមខ្លាំងជាងគេទី1គឺការប្រកាសទ្រព្យសម្បត្តិនឹងយើងធ្វើដោយមិនបើកចំហមានតែធ្វើដោយដាក់ចំសម្បត្តិស្ងាត់ស្ងាត់ដូច្នេះមានតែមន្ត្រីអនុវត្តច្បាប់មួយគត់ដែលអាចដឹងអញ្ចឹងប្រជាពលរដ្ឋអាចចូលរួមដើម្បីសង្កេតមើលថាមន្ត្រីណាមួយដែលមានទ្រព្យសម្បត្តិដូចជាមិនតក្តីឬក៏មិនអាចពន្យល់បានមានការកើនឡើងយ៉ាងណាមួយគឺអត់មានអ្នកអាចចូលរួមក្នុងការក្លំមើលឬក៏ប្រៀបធៀបចំណូលចំណាយឬក៏ការកើននៃទ្រព្យសម្បត្តិទេបាទបាទសូមអរគុណលោកប្រៀបកលបាទឥឡូវយើងមានលោកអ្នកស្ដាប់ដោយកំពុងរងចាំសួរបាទតាមខ្សែទូរស័ព្ទគឺលោកស្រីសំបូមកពីរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកស្រីសំបូបាទចាសូមជម្រាបសួរជម្រាបសួរសូមជម្រាបសួរបាទផងខ្ញុំសូមខ្ញុំចង់ទួតតែជាថាតើដែលអង្គភើពុករលួយណាស់គេធ្វើឲ្យវិញពជាពលរដ្ឋហ្នឹងព្រាត់ប្រាសម្ដាយឪពុកកូនដែលចេញទៅចំណាកតុកហ្នឹងរងទុក្ខវេទនាហើយអង្គភើពុករលួយហ្នឹងវាមានតាំងពីថ្នាក់រដ្ឋមន្ត្រីរដ្ឋសភាធិការការក៏ដែលខាងអង្គភើពុករលួយហ្នឹងមានគ្រប់កន្លែងដែរហើយដូចជាកន្លែងគ្រឿងមានអីយកគ្នាទៅអប់រំហើយអីដែលទៅយកលុយពីគ្នាអីទៀតណាហើយកន្លែងអប់រំទៅបង្រៀនសិស្សឲ្យ
មានសេចក្តីក្រៃថ្នូរឲ្យចេះដឹងទៅយកលុយអីហ្នឹងជាអំពើពុករលួយដែរហើយសួរថាតើបើយើងចង់ធ្វើបំបត្តិបំបត្តិដល់របៀបណាយើងចាំដូចថាយើងជាមនុស្សជាវរដ្ឋឯងយើងចាំធ្វើអីចង់ចាំដាក់អីអន្ទាក់វិញឲ្យចាំតើយើងដឹងយើងធ្វើនឹងដោយណាដែរដែរអំពើដែលពុករលួយដែរនៅពីពេញដែលប្រទេសបងឯងនេះតែតាំងពីថ្នាក់ខេត្តក្រុងភូមិឃុំអីហ្នឹងណាខ្ញុំមើលថាគ្រប់កន្លែងទាំងអស់ហើយអីអញ្ចឹងហើយសួរថាតើយើងនេះរាល់ថ្ងៃនេះដែលកំពុងថាដល់ថ្នាក់ចង់ថាវេទនាដល់ថ្នាក់កំពូលសែនមហាបាទសូមអរគុណលោកស្រីសំបូរបាទដែលបានចូលរួមបាទហើយខ្ញុំជឿថាយើងបានជជែកគ្នាច្រើនដែរហើយបាទជាមួយលោកកុលអំពីអង្គភាពពករលួយនៅថ្នាក់មូលដ្ឋានបាទតាក់ទងនឹងមន្ត្រីមូលដ្ឋានប៉ុន្តែថ្ងៃនេះយើងចង់ជជែកគ្នាអំពីការរឹបអូសឬក៏ការបង្កកទ្រព្យសម្បត្តិបាទឬក៏យន្តការណាដែលអាចធ្វើបានតាមដែលលោកកុលបញ្ជាក់បានបាទអញ្ចឹងខ្ញុំសូមអធិស្ឋានលោកកុលមិនប្រគល់សំណួរឬក៏ការថាអធិប្បាយជូនលោកឯងចង់បងប៉ែមកប្រធានបទរបស់យើងវិញបាទថាតើឥឡូវលោកមើលឃើញយន្តការបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជានឹងអាចធ្វើទៅរួចទេឬមានវិធីណាដែលគេអាចយកទៅអនុវត្តបានទេតាក់ទងទៅនឹងការរឹបអូសឬក៏ឲ្យមន្ត្រីបញ្យលពីចំណូលដែលបានកើនឡើងមិនប្រក្រតីឬក៏មិនអាចបញ្យលបានដោយតែលោកមានប្រសាសន៍បាញ់មិញហ្នឹងបាទបាទសូមអរគុណលោកនេះបាទច្បាប់យើងមានបាទឥឡូវនេះច្បាប់យើងមានហើយច្បាប់ហ្នឹងបើយើងប្រៀបធៀបជាមួយនឹងប្រទេសដទៃទៀតមកយើងគិតទៅមានចំណុចល្អច្រើនហើយមានមេត្រាខ្លះល្អលើសប្រទេសមួយចំនួនទៀតដូចខ្ញុំនិយាយវិញមេត្រា36មិញហ្នឹងគឺល្អមែនទែនក៏ប៉ុន្តែការអនុវត្តមកដល់ពេលនេះយើងគិតថាមិនទាន់បានគ្រប់ជ្រុងជ្រោយមិនទាន់មានប្រសិទ្ធភាពពេញលេញនៅឡើយទេហើយស្ថាប័នដែលអនុវត្តច្បាប់នេះបានគឺមានតែអង្គភាពប្រឆាំងអំពើពុករលួយមួយគត់ដែលមានអំណាចមានសិទ្ធិនៅក្នុងការអនុវត្តច្បាប់នេះដូច្នេះយើងត្រូវមើលការអនុវត្តរបស់អង្គភាពប្រឆាំងអំពើពុករលួយហើយគាត់មានយុទ្ធសាស្ត្រឬក៏វិធានការអនុវត្តយ៉ាងម៉េចនឹងជាសមត្ថកិច្ចរបស់គាត់ប៉ុន្តែមកដល់ពេលនេះយើងមិនទាន់ឃើញការអនុវត្តច្បាប់នឹងនៅឡើយទេឬមួយក៏ការអនុវត្តកំពុងតែប្រកបទៅដែលយើងមិនដឹងប៉ុន្តែមកដល់ម៉ោងនេះយើងអត់ទាន់មានឃើញការអនុវត្តច្បាប់មាត្រា236នឹងនៅឡើយទេបាទសូមអរគុណលោកព្រៀបកុលបាទដែលបានបញ្យលបន្ថែមបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធីនៃការផ្សាយរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកបាទបាទនេះគឺជាកម្មវិធី Hello VOA បាទហើយពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីការបង្កក់និងការរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីពុករលួយបាទប្រសិនបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមបាទសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឥឡូវមុននឹងខ្ញុំប្រគល់នីតិបន្ទាប់ទៅលោកអ្នកស្ដាប់ដែលកំពុងរងចាំសួរបាទខ្ញុំចង់ជម្រាបជូនលោកអ្នកនាងបន្តិចថា VOA ក៏បានព្យាយាមជាច្រើនលើកច្រើនសារមកដែរក្នុងការតាក់ទងលោកអោមយន្តដែលជាប្រធានអង្គភាពប្រឆាំងអំពើពុករលួយដើម្បីផ្ដល់ឱកាសជូនលោកក្នុងការមកបញ្យលបកស្រាយបន្ថែមតាក់ទងទៅនឹងអ្វីដែលខាងអង្គភាពប្រឆាំងអំពើពុករលួយនឹងបានធ្វើជាការតបទៅនឹងអ្វីដែលលោកព្រៀបកុលបានមានប្រសាសន៍កន្លងមកជាហោហែមកដែរបាទប៉ុន្តែយើងនៅមិនទាន់ទទួលបានជោគជ័យក្នុងការអញ្ជើញពួកគាត់និងមន្ត្រីរដ្ឋាភិបាលដែលធ្វើការខាងប្រឆាំងអំពើពុករលួយនេះនៅឡើយទេយើងសង្ឃឹមថានៅក្នុងឆ្នាំ2018នេះនឹងមានការអញ្ជើញពួកគាត់ជួយអញ្ជើញចូលរួមបាទពួកគាត់នឹងជួយចូលរួមនៅក្នុងកម្មវិធីនេះដើម្បីយើងផ្ដល់ឱកាសដល់គ្រប់ភាគីដែលធ្វើការងារទៅលើផ្នែកប្រឆាំងអំពើពុករលួយនឹងមានឱកាសស្មើគ្នាក្នុងការបង្ហាញពីទស្សនៈនិងការងាររបស់ពួកគាត់រៀងៗខ្លួនបាទឥឡូវខ្ញុំបកគលនីតិបន្ទាប់នេះទៅលោកវិសាលបាទដែលកំពុងរងចាំសួរតាមខ្សែទូរស័ព្ទលោកវិសាលជួយមកពីខាងខេត្តកំពង់ចាមបាទសូមជម្រាបសួរលោកវិសាលបាទបាទជម្រាបសួរដល់លោកសៃមលីជម្រាបសួរដល់លោកព្រឹកកុលផងបាទសុំជើញលោកវិសាលបាទអឺ
ថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍ចង់សួរកាន់លោកព្រៀបកុលតកតងនឹងការបង្កកទ្រព្យសម្បត្តិនិងការប្រព្រឹត្តអំពើពុករលួយខ្ញុំចង់សួរទៅកាន់លោកព្រៀបកុលថាអញ្ចឹងថាតើការបង្កកទ្រព្យសម្បត្តិសម្រាប់មន្ត្រីរដ្ឋាភិបាលបើសិនជាការបង្កកទ្រព្យសម្បត្តិនឹងបង្កើតឡើងនៅច្បាប់បង្កកទ្រព្យសម្បត្តិនៅក្នុងប្រទេសកម្ពុជាតើវាអាចមានប្រសិទ្ធភាពទេព្រោះថាបើសិនជាមន្ត្រីរបស់រដ្ឋាភិបាលជាច្រើនប្រាក់ខែបើតាមខ្ញុំដឹងពីនាយករដ្ឋមន្ត្រីម្ដងមន្ត្រីឆ្នាំក្រោមនឹងវាហាក់ដូចជាវាមិនសំគេថាសមមូលឬក៏ហៅថាមានប្រាក់ខែនឹងឲ្យនឹងប្រាក់ដែលគាត់មានមកទល់សពថ្ងៃនេះឃើញថាការចាយវាយនៅក្នុងរដ្ឋាភិបាលនឹងវាលើសលប់ពេកចឹងហើយបើសិនជាមន្ត្រីអង្គភាពខាងគូពលួយគាត់មិនឋិតនៅក្នុងជាសមាជិកនៃបកការអំណាចនៃរដ្ឋាភិបាលទេតើការបង្កទ្រព្យសម្បត្តិនឹងវាអាចប្រព្រឹត្តទៅចេញដោយដំណាភាពដែរឬទេអានឹងទីមួយហើយទីពីរតក្កននឹងខាងការបង្កទ្រព្យសម្បត្តិនៅក្រៅប្រទេសវិញតើសហគមន៍អន្តរជាតិដែរអាចបង្កទ្រព្យសម្បត្តិដល់មន្ត្រីពលួយទៅតាមការប្តឹងផ្តល់ពីសំណាក់គណៈបញ្ញត្តិដែលមានអសនៈក្នុងវិធីតើវាអាចធ្វើទៅធ្វើឲ្យមន្ត្រីរដ្ឋាភិបាលវិញអាចនឹងទទួលនៅគេហៅថាភាពអាម៉ាស់ក៏ដូចជាភាពបរាជ័យនឹងទទួលស្គាល់នៅការប្រព្រឹត្តអំពើពុករលួយរបស់ខ្លួនដែរឬទេបាទបាទសូមអរគុណច្រើនលោកវិសាលបាទដោយសារយើងពេលវាខោចមែនតើទៅហើយបាទសូមអរគុណដែលបានចូលរួមសួរសំណួរបាទលោកព្រៀបកុលឥឡូវយើងនៅសល់ពេលប្រហែលជា2នាទីទៀតបាទសូមអញ្ជើញសង្ខេបសំណួរទាំងពីរនឹងឲ្យឆ្លើយជូនលោកវិសាលតែម្ដងបាទសូមអញ្ជើញបាទអរគុណលោកវិសាលបាទសំណួរទី1ថាអនុវត្តកើតទេបាទសម្រាប់ការបកស្រាយរបស់លោកនេះគឺខ្ញុំចង់ធ្វើការជំរាបជូនឲ្យបានយល់ឲ្យត្រឹមត្រូវបន្តិចត្រង់ថាគេចាប់ផ្ដើមរាប់ពីការកើននៃទ្រព្យគេមានរាប់តាំងពីយូរមកហើយឬក៏ការមានបានមុននឹងពេលដែលច្បាប់នេះមានទេគេរាប់ចាប់ពីពេលដែលច្បាប់នេះមានអនុម័តហើយចូលជាធរមានគឺនៅឆ្នាំ2010យើងចាប់ផ្ដើមប្រកាសទ្រព្យសម្បត្តិឆ្នាំ2011ដូច្នេះចាប់ពី2011នឹងមកទ្រព្យសម្បត្តិដែលប្រកាសហើយនឹងគឺគេអត់រាប់ចូលថាជាបាត់នោះទេក្រោយពីពេលនឹងមកបើមិនជាមានការកើនឡើងហើយយើងស្ទៀងផ្ទាត់ទៅវាលើសពីភាពប្រក្តីវាមិនអាចពន្យល់ថាបានមកវៀតណាមឬជាអីប្រកបមុខរបរអីបានអានឹងជាបាត់មើលដែរកើនដោយមិនស្របច្បាប់ឬក៏មានការពន្យល់មិនច្បាស់លាស់រដ្ឋនឹងចិត្តទៅអស់ហ្នឹងគឺជាច្បាប់ប៉ុន្តែការអនុវត្តជាក់ស្ដែងមិនអោយមកនេះយើងគិតថាមិនទាន់មានករណីអនុវត្តឡើយទេតកតងនឹងការបង្កទ្រព្យសម្បត្តិនៅក្រៅប្រទេសនេះគឺបទល្មើសហ្នឹងបើសិនជាជនជាតិមួយទៅប្រព្រឹត្តបទល្មើសនៅប្រទេសទី2ប្រទេសទី3ប្រទេសនោះគេអាចចាប់បានគេនឹងអនុវត្តច្បាប់កាត់ទោសតែបើសិនជារដ្ឋាភិបាលនៃប្រទេសមួយចង់ឲ្យចាប់មន្ត្រីរបស់ខ្លួនឯទៅនៅក្រៅប្រទេសគាត់អាចធ្វើលិខិតទៅអាជ្ញាធរនៃប្រទេសមួយទៀតចាប់មន្ត្រីពុករលួយនឹងហើយបង្កទ្រព្យសម្បត្តិបញ្ជូនមកប្រទេសវិញឯឡែកនៅប្រទេសអាមេរិកគេបានបង្កើតបទបញ្ជាថ្មីហ្នឹងរបស់លោកទីនាយកដ្ឋានដូណាល់ត្រាំហ្នឹងមិនបាច់មានការស្នើសុំពីសម័យខ្លួននៃប្រទេសនោះទេឲ្យមានផតតាឲ្យតែមានឯកសារពាក់ព័ន្ធថាមន្ត្រីឬក៏បុគ្គលណាមួយមានប្រព្រឹត្តបទល្មើសពុករលួយរំលោភសិទ្ធិមនុស្សរដ្ឋាភិបាលគេអាចបង្កទ្រព្យសម្បត្តិនៅក្នុងប្រព័ន្ធនៃរដ្ឋវិធឬក៏នៅក្នុងអាញាធរនៃប្រទេសបាគេជាមួយមួយបាទបាទបាទសូមអរគុណច្រើនមែនទែនលោកព្រៀបកុលបាទដោយសារពេលវេលាយើងបានមកដល់ទីបញ្ចប់ហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VOA របស់យើងទៅត្រឹមនេះហើយជាថ្មីម្ដងទៀតសូមអរគុណលោកដែលបានចូលរួមជាមួយយើងខ្ញុំជាប្រចាំនិងសូមអរគុណលោកអ្នកនាងដែលបានចូលរួមសួរសំណួរនិងបញ្ចេញមតិយោបល់តាំងពីដើមរហូតមកបាទបើសិនជាលោកអ្នកនាងខកខានមិនបានស្ដាប់កម្មវិធីនេះទេសូមចូលទៅកាន់គេហទំព័ររបស់យើងគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមិត្តសូមជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសមិត្ត
អរគុណស្របពេលដែលសវនាការកាត់ទោសអ្នកសារព័ត៌មានជនជាតិភូមា2រូបបានចាប់ផ្ដើមធ្វើនៅក្នុងទីក្រុងរ៉ាងគុនប្រទេសភូមាឥឡូវនេះសំណុំរឿងនេះបានបញ្ជូនពីដែនអំណាចរបស់យោធាភូមាដែលជាអ្នកគ្រប់គ្រងទាំងស្រុងលើពួកប៉ូលីសទៅកាន់ដែនអំណាចរបស់រដ្ឋាភិបាលលោកស្រីអងសានស៊ូជីលោកវ៉ាឡុននិងលោកចូសូអ៊ូដែលជាអ្នកយកព័ត៌មានឲ្យទីភ្នាក់ងារព័ត៌មាន Reuters ប្រចាំទីក្រុងប្រចាំប្រទេសភូមាត្រូវបានចាប់ខ្លួនកាលពីខែទី12ខែធ្នូឆ្នាំ2017កន្លងទៅនេះនៅក្នុងទីក្រុងរ៉ាងគូននិងត្រូវបានប៉ូលីសឃុំខ្លួនចាប់តាំងពីពេលនោះមកពួកគេប្រឈមនឹងការជាប់ពន្ធនាគារ14ឆ្នាំក្រោមបទចោទប្រកាន់ថាពួកគេមានឯកសារសម្ងាត់ពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិការរបស់ពួកយោធានៅក្នុងរដ្ឋរាខាញ់ដែលប្រតិបត្តិការនេះត្រូវបានអង្គការសិទ្ធិមនុស្សនានានិងអង្គការសហប្រជាជាតិបញ្ជាក់ថាជាការបោសសម្អាតជាតិសាសន៍ក្រុមគូសាររបស់អ្នកកសាទាំងពីរនេះបានអះអាងថាអ្នកទាំងពីរនេះត្រូវគេបានចាប់ខ្លួនភ្លាមៗក្រោយពីពួកគេបានជួបពិភាក្សាជាមួយនឹងអ្នកផ្ដល់ព័ត៌មានជាប៉ូលីសនៅពេលពិសារអាហារពេលល្ងាចមួយដែលនៅពេលនោះអ្នកផ្ដល់ព័ត៌មានជាប៉ូលីសបានប្រគល់ឯកសារសម្ងាត់នោះឲ្យពួកគេអ្នកនាំពាក្យរដ្ឋាភិបាលលោកវិនតេនបានប្រាប់ប្រព័ន្ធផ្សាយព័ត៌មាននានាថាអ្នកទាំងពីរនេះទំនងជាជាប់អន្ទាក់នៅពីមុខចៅក្រមតុលាការក្រុងរ៉ាងគូនកាលពីខែពុធម្សិលមិញរដ្ឋអាជ្ញារបស់រដ្ឋាភិបាលបានចាប់ប្រកាន់អ្នកសារព័ត៌មានទាំងពីរនេះតាមមាត្រា 3.1c នៃច្បាប់ស្តីពីកិច្ចការសម្ងាត់ផ្លូវការដែលជាច្បាប់អនុម័តឡើងកាលពីឆ្នាំ1923ដើម្បីទប់ស្កាត់អំពើចារកម្មប្រឆាំងនឹងការត្រួតត្រាអាណានិគមរបស់អង់គ្លេសក្នុងប្រទេសភូមាប្រទេសជប៉ុនបានដាក់ពាក្យតវ៉ាជាផ្លូវការជាមួយនឹងប្រទេសចិនក្រោយពីនាវាចម្បាំងចិនមួយគ្រឿងបានត្រូវឃើញនៅក្នុងសមុទ្រចិនខាងកើតនៅជិតប្រជុំកោះមួយដែលប្រទេសទាំងពីរបានទាមទារថាជារបស់ផងខ្លួនគេបានឃើញនាវាចម្បាំងធុនហ្វ្រីហ្គាតមួយគ្រឿងរបស់ប្រទេសចិននៅថ្ងៃប្រហ័ននេះនៅក្នុងរយៈចម្ងាយ22គីឡូម៉ែត្រដែលកម្រិតដែនសមុទ្រនៃប្រទេសជប៉ុនដែលនៅជុំវិញប្រជុំកោះទាំងនោះអ្នកនាំពាក្យម្នាក់របស់ក្រសួងការពារប្រទេសនៃប្រទេសជប៉ុនបាននិយាយថានាវាមុជទឹកបរទេសមួយគ្រឿងដែលគេមានចំនួនថាជារបស់ប្រទេសចិនក៏បានត្រូវឃើញនៅក្នុងតំបន់នោះដែរកាលពីថ្ងៃពុធនិងថ្ងៃប្រហ័ននេះនៅក្នុងទីក្រុងតូក្យូលោកស៊ីនសុគេស៊ូគីយ៉ាម៉ាអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសជប៉ុនបានកោះអញ្ជើញលោកឆេងយុងហួឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសជប៉ុនឲ្យទៅកាន់ក្រសួងការបរទេសជប៉ុនដើម្បីសម្ដែងកង្វល់យ៉ាងខ្លាំងអំពីឧបទ្ទហេតុនេះ The Voice of America ប្រទេសចិនបានបដិសេធសេចក្តីរាយការណ៍មួយដែលថាខ្លួនប្រហែលជាអាចពន្យារពេលឬឈប់ទិញសញ្ញាប័ត្រពីក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកប្រភពព័ត៌មានមួយចំនួនបានប្រាប់ទីភ្នាក់ងារព័ត៌មានហិរញ្ញវត្ថុ Bloomberg ដែលមានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកកាលពីថ្ងៃពុធម្សិលមិញថាមន្ត្រីចុងខ្ពស់រដ្ឋាភិបាលបានបញ្ជាក់ថាសញ្ញាប័ត្ររបស់រដ្ឋាភិបាលអាមេរិកមិនសូវជាការមានចាប់អារម្មណ៍ប៉ុន្មានទេសម្រាប់ប្រទេសចិនស្របពេលដែលមានការកើនឡើងនូវភាពតានតឹងផ្នែកពាណិជ្ជកម្មរវាងប្រទេសចិននិងសហរដ្ឋអាមេរិកសេចក្តីរាយការណ៍របស់សារព័ត៌មាន Bloomberg នេះបានជំរុញឲ្យមានការធ្លាក់ចុះនៅទីផ្សារសញ្ញាប័ត្រនិងការបញ្ចេញលក់យ៉ាងគំហុកនៅប្រាក់ដុល្លារអាមេរិកនៅថ្ងៃនោះទីភ្នាក់ងារព័ត៌មានរដ្ឋរបស់ប្រទេសចិនទទួលបន្ទុកកិច្ចការគ្រប់គ្រងការប្តូរប្រាក់បរទេសបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយដែលផ្សព្វផ្សាយនៅលើ website របស់ផងខ្លួនថាសេចក្តីយន្តការរបស់ Bloomberg នេះជាព័ត៌មានប្រឌិតកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សំឡេងអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 MHz ទៅនឹងកម្រិត 9320 5915និង 1575 kHz សំឡេងអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីត្រីសុស្ដី
This program has come to you from the Voice of America, Washington.